สวัสดีអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបធ្វើទឹកត្រីកោះកុងគ្រឿងផ្សំមានដូចជាទឹកក្រូចឆ្មារកន្លះកូនចានចង្កឹះខ្ទឹម 1 មើមស្ករ 3 ស្លាបព្រាបាយអំបិល 1 ស្លាបព្រាបាយម្ទេស 5 គ្រាប់ឥឡូវចាប់ផ្ដើមធ្វើទឹកត្រីកោះកុងដំបូងយើងយក ខ្ទឹមមកបុកឲ្យម៉ត់រួចហើយយើងយកម្ទេសមកបុកឲ្យម៉ត់ ឥឡូវយកស្ករនិងអំបិលមកបុកជាមួយនឹងម្ទេសហើយនឹងខ្ទឹម ហើយឥឡូវយើងនឹងដាក់ទឹកក្រូចឆ្មារចូលហើយច្របល់ឲ្យសព្វ ឥឡូវទឹកត្រីកោះកុងធ្វើរួចហើយកុំភ្លេចសាកធ្វើញ៉ាំណាអរគុណសម្រាប់ការមើលសូមចុច Like និង Subscribe ដើម្បីមើលវីដេអូផ្សេងៗទៀតហើយ Like និង Subscribe នៅខាងក្រោមវីដេអូអរគុណ